ខ្ញុំបាទឈ្មោះអេងមឿនកសិករនៅភូមិកំសៃឃុំញញងស្រុកត្រាំកក់មុខរបរដើមស្ពៃដើមបន្លែធ្វើស្រែធម្មតាអាហ្នឹងយកជីព្រាបសយកបាចត្របាតជួលលុបជួលលុបឲ្យបានខ្ញុំលើកហងហងហើយយើងខ្ញុំក្រោបផ្លាស្ទិកជីវាអត់មានតាណានៅមូលមកអត់ភ្លៀងខ្ញុំដាក់ម្សាទៀតហើយហ្មងដល់វាផ្លែចេញផ្កាខ្ញុំដាក់ទៀតដល់ផ្កាផ្លែខ្ញុំដាក់3 4ថ្ងៃម្ដង4ថ្ងៃម្ដងឲ្យវាផ្លែល្អបាទ 4ថ្ងៃម្ដងអ៊ំ បាទ ចឹងដៃអ៊ំនេះយ៉ាដាំរយៈពេលប្រហែលថ្ងៃ 20ថ្ងៃ 20ថ្ងៃល្អ បាទ ឡើងចង់នេះហ្នឹងផ្លែអ៊ំណា បាទចិត្តហូតចិត្តហូតឡា តែឡូវអ៊ំត្រៀមបាញ់ជីអ៊ំណោះបាញ់ជីទឹកថែមណា បាញ់ជីទឹកថែមបាទ កុំបាញ់ខាងហាងទុកបាវជី ហា កាលអ៊ំប្រើលើទៅសក់វិញអ៊ំនិយាយថាសក់បើថាបានប្រើហើយមកយើងអ៊ំ សក់បានប្រើហើយក៏ល្អដែរល្អទឹងតែអស់អស់ស្លឹកហើយនៅក្តាប់បានលក់អានេះទឹកយើងនេះទឹកជីអត់អីទេ ជីជីជីនឹងបាញ់ចឹង អត់មានថ្នាំទេអានេះទឹកជី ជី បាទបាទកំមុំហើយយើងបាញ់លើកទី3ហើយហ្នឹងហ្នឹងហើយ បែរនោះលេខ1មកហើយអ៊ំនេះប្រើជីអីផ្សេងទៀត អត់ទេជីខ្ញុំលាយជីគីមីតាប៉ណ្ណឹងខ្ញុំលាយគីមី4គីឡូអាជីយើងជីផ្លែឈើបាទលាយផ្សំវាព្រោះអីដីយើងវាមិនទាន់ផ្ដាច់អាគីមីអត់បានទេដូចមនុស្សយើងអញ្ចឹង បាទ បាទអត់អត់ឆ្លអត់ដាក់វិជែងអត់ទៅល្អទេអត់ទៅឆ្ងាញ់ម្ល៉េះហើយយើងថែ